សម្រានសម្រានមិនលក់ភាកច្រើនចាស់ចាស់ហ្នឹងចាស់ចាស់បើតាមដែលថាធ្លាប់ដឹងមកគឺគាត់សម្រានក្រលក់ហើយពេលដែលលក់ឆាប់ភ្ញាក់ហ្នឹងហើយជាទូទៅកត្តាទាំងអស់ហ្នឹងរឿងចាស់ប៉ុន្តែយើងសពថ្ងៃក៏ក្មេងក៏តាកតោងបញ្ហាហ្នឹងដែរហ្នឹងហើយក្មេងសពថ្ងៃដែលកេងមិនលក់ហ្នឹងកត្តាជាច្រើនតាកតោងរឿងប្រព័ន្ធទំនើបសពថ្ងៃហ្នឹងតាកតោងទូរស័ព្ទតាកតោងអីហ្នឹងហ្នឹងហើយអញ្ចឹងពេលដែលយើងសម្លឹងមើលយូរយូរទៅពេលខ្លះអាភ្នែកយើងហ្នឹងវាពន្លឺជាប់រហូតតែអញ្ចឹងបាត់ភ្នែកអត់កើតទេអានឹងកតាក្មេងសពថ្ងៃហ្នឹងពេលខ្លាំសម្រានមិនលក់មិនមែនមកពីគិតច្រើនទេក្មេងសពថ្ងៃដែលសម្រានមិនលក់កេងមិនលក់ហ្នឹងគឺភាកច្រើនមកពីប្រើប្រាស់អាប្រព័ន្ធអេឡិចត្រូនិកអីទាំងអស់ហ្នឹងច្រើនពេកទៅវាធ្វើឲ្យមានបញ្ហាអញ្ចឹងអាការកេងមិនលក់សម្រានមិនលក់ហ្នឹងវាជាជំងឺមួយដែរតែកាលណាយើងធ្វើវាសន្សំវាយូរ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 ទៅអាហ្នឹងវាទៅជាជំងឺហើយតែកាលណាវាទៅជាជំងឺអញ្ចឹងសុខភាពយើងក៏អត់ល្អដែរអញ្ចឹងសុខភាពយើងវាកាន់តែទ្រុឌទ្រោមទៅទ្រុឌទ្រោមទៅហើយអាការសម្រានមិនលក់ហ្នឹងវាមិនមែនគ្រាន់តែជាជំងឺផ្លូវកាយប៉ុណ្្នឹងឯងយូយូយូមែនទេទៅវាចូលដល់អាជំងឺផ្លូវចិត្តហ្នឹងតែម្ដងតែកាលណាចូលដល់ជំងឺផ្លូវចិត្តហ្នឹងពាក្យខ្មែរយើងសពថ្ងៃនេះគេពេញនិយមគេហៅជំងឺ depression ជំងឺផ្លូវចិត្តហ្នឹងគឺពេញនិយមមែនទេអញ្ចឹងអាជំងឺផ្លូវចិត្តហ្នឹងមើលចាស់ចាស់ភាគច្រើនដែលគាត់សម្រានមិនលក់ចាស់ចាស់គាត់មិនសូវជាប្រើប្រព័ន្ធអេឡិចត្រូនិកអ៊ីនធឺណិតអីទេប៉ុន្តែគោលការណ៍ដែលគាត់សម្រានមិនលក់ដោយច្រើនគឺមកពីបញ្ហាផ្លូវចិត្តហ្នឹងហើយបញ្ហាផ្លូវចិត្តគំនិតហ្នឹងគឺសំខាន់មែនទេដែលធ្វើឲ្យគាត់សម្រានក្រលក់ហើយលក់ឲ្យឆាប់ភ្ញាក់ហ្នឹងគឺមូលហេតុសំខាន់គឺមកពីគិតច្រើនហ្នឹងហើយអញ្ចឹងកត្តាគិតច្រើនហ្នឹងគឺនាំឲ្យសម្រានមិនងាយលក់ឯងអញ្ចឹងនៅក្នុងធម៌ក៏ព្រះសម្ដែងដែរថាពេលថ្ងៃហ្នឹងមានភ្លើងឆេះអញ្ចឹងទៅតែពេលយប់មានផ្សែងហុយទលូមអញ្ចឹងពេលថាផ្សែងហុយនៅពេលយប់ហ្នឹងគឺពុទ្ធសំដែងថាគំនិតគំនិតគំនិតនឹងគិតបែកផ្សែងគិតរឿងស្មុគស្មាញពេលខ្លះទាល់តែមែនទេទៅគឺរឿងអីដែលមិនទាន់កើតឡើងនឹងផងក៏គិតភ័យមុនដែរគិតថាអូឆ្នាំក្រោយតិចយ៉ាងនេះអូឆ្នាំក្រោយតិចយ៉ាងនោះអូឆ្នាំមុខទៀតតិចអត់យ៉ាងនេះជួញខាតយ៉ាងនេះតាមពិតរឿងទាំងអស់ហ្នឹងមិនទាន់កើតឡើងក្នុងជីវិតគាត់ទេប៉ុន្តែអាការបណ្ដោះគំនិតបង្កើតភ័យឲ្យខ្លួនឯងហ្នឹងវាធ្វើឲ្យទៅជាបារម្ភធ្វើឲ្យភ័យព្រួយអានឹងជាមឺផ្លូវចិត្តដែរអញ្ចឹងគោលការណ៍សំខាន់ដើម្បីធ្វើឲ្យជីវិតយើងកេងលក់ស្រួលហ្នឹងគឺនៅក្នុងធម៌ព្រះអង្គប្រាប់ថាឲ្យមានសមាធិចិត្តសមាធិហ្នឹងក៏សំខាន់ដែរឧទាហរណ៍ថាមុនចូលគេងអញ្ចឹងទៅធ្វើចិត្តហ្នឹងឲ្យស្ងប់ត្រជាក់ទៅកុំព្យាយាមគិតរឿងស្មុគស្មាញរឿងខ្លះមិនទាន់កើតឡើងទេមិនចាំបាច់ភ័យទេតែរឿងខ្លះដែលកើតឡើងរួចវាកន្លងផុតទៅហើយពុទ្ធក៏សម្ដែងថាមិនចាំបាច់អឡោះអាឡៃមិនចាំបាច់គោះវាមកគិតម្ដងទៀតឯងពីព្រោះរឿងខ្លះគិតហើយវានាំឲ្យយើងស្មុគស្មាញនាំឲ្យយើងឈឺចាប់អញ្ចឹងរឿងខ្លះដែលវាកន្លងរួចទៅហើយបដ ாய் វាទៅហើយរឿងខ្លះដែលមិនទាន់មកដល់ព្យាយាមកុំគិតវាពីព្រោះតើកាលណាយើងគិតវាទៅវានាំឲ្យព្រួយភ័យបារម្ភអញ្ចឹងអានឹងជាជំងឺផ្លូវចិត្តអញ្ចឹងបានព្រះអង្គប្រាប់ថាឲ្យមានសមាធិមុននឹងចូលសម្រានធ្វើចិត្តឲ្យស្ងប់5នាទីឬក៏10នាទីទៅឬក៏ងើបពីសម្រានភ្លាមកុំទាន់គិតចានគិតឆ្នាំងធ្វើសមាធិនឹងឲ្យបាន5នាទីឬ10នាទីទៅចាំក្រោកដើរឬក៏ធ្វើកិច្ចការងារអីអាហ្នឹងគឺថាសេរីសួស្តីហើយហើយរបៀបសម្អាតចិត្តអាហ្នឹងមិនទល់ក្នុងចិត្តផ្សេងៗដែលគិតស្មុគស្មាញអីហ្នឹងពេលដែលយើងធ្វើចិត្តឲ្យត្រជាក់ដូចសម្អាតវាអញ្ចឹងអញ្ចឹងកាលណាយើងសម្អាតវារាល់ថ្ងៃរាល់ថ្ងៃរាល់ថ្ងៃទៅអាហ្នឹងចិត្តយើងស្អាតតែកាលណាចិត្តយើងស្អាតមិនមានទុកព្រួយបារម្ភអាហ្នឹងសម្រានទៅក៏លក់ស្រួលដែរហើយភ្ញាក់ឡើងមកក៏មានសេរីសួស្តីមានសេចក្តីសុខដែរព្រោះអនុមោទនា